see that a lot. Okay, I know your country always see that. And my country rarely to see, only in just some time of the year, you know, especially in this period. Very messy today. ឬក៏ fog ហ្នឹងគឺយើងធ្លាក់ណាស់អានេះនៅផ្លូវកវ៉ាន់ណាចង់ជំរាបថាយ៉ាងនេះតំបន់អង្គរមួយទាំងមូលកន្លែងណាក៏ធ្លាក់ក៏ចុះអាប់ដែរបាទចុះអាប់នេះគឺចុះស្អាតមែនទែនតែម្ដងបងប្អូនមកចុះស្អាតតែម្ដងមើលទៅណាបងប្អូនណាអឺស្រស់ស្រាយណាស់ពេលប្រកបលឹមដែលមានអាប់ចុះបែបនេះបាទបាទមើលទៅបងប្អូនអើយស្អាតជាសេមានសើមសើមខ្លួនទៅទៀតអញ្ចឹងណា